ខ្ញុំខកចិត្តព្រោះរឿងស្នេហាលើកទី1មានអារម្មណ៍ថាឯកាខ្លាំងលើកទី1បេះដូងយំទឹកភ្នែកស្រងហូរចុងផ្ទាំងផ្ទាំងព្រោះមិនអាចរៀបរៀងខៀងខត់ចិត្តសង្សារលើកទី1ឈួតចិត្តព្រួងគេដល់ថ្នាក់នឹងលើកទី1ខ្ញុំស្រវឹងព្រោះមនុស្សសាវាលើកទី1ស្រែកខ្លាំងខ្លាំងឲ្យបានធូរស្បើយនៅក្នុងអរ៉ាចង់ប្រាប់ថាពេលនេះខ្ញុំពីបាក់ទ្រាំខ្លាំងណាស់លើកទី1ខ្ញុំឈឺចាប់ខ្លាំងលើកទី1ខ្ញុំលែងខ្មាស់គេលើកទី1ធ្វើចិត្តភ្លាមភ្លាមមិនបានទេព្រោះមិនធ្លាប់ជួបរឿងបែបនេះពីខ្ញុំជឿចាប់ខ្លាំងលើកទី1ខ្ញុំលែងខ្មាស់គេមិនដឹងថាត្រូវចំណាយពេលយូរប៉ុន្មានទេតែខ្ញុំអាចកាត់ចិត្តបានពីរូបគេបើស្នេហ៍គេខ្លាំងទី1ឈួតចិត្តព្រួងគេដល់ថ្នាក់នឹងលើកទី1ខ្ញុំស្រវឹងព្រោះមនុស្សសាវាលើកទី1ស្រែកខ្លាំងខ្លាំងឲ្យបានធូរស្បើយនៅក្នុងអរ៉ាចង់ប្រាប់ថាពេលនេះខ្ញុំពីបាក់ទ្រាំខ្លាំងណាស់លើកទី1ខ្ញុំឈឺចាប់ខ្លាំងលើកទី1ខ្ញុំលែងខ្មាស់ជួបរឿងបែបនេះពីមុនមកលើកទី1ខ្ញុំជឿចាប់ខ្លាំងលើកទី1ខ្ញុំលែងខ្មាស់គេមិនដឹងថាត្រូវចំណាយពេលយូរប៉ុន្មានទេតែខ្ញុំអាចកាត់ចិត្តបានពីរូបគេបើស្នេហ៍គេខ្លាំងលើកទី1ខ្ញុំជឿចាប់ខ្លាំងលើកទី1ខ្ញុំលែងខ្មាស់គេលើកទី1ធ្វើចិត្តភ្លាមភ្លាមមិនបានទេព្រោះមិនធ្លាប់ជួបរឿងបែប